សូមជម្រាបសួរនិងស្វាគមន៍មកកាន់ព័ត៌មានសំណង់និងអចលនទ្រព្យប្រចាំសប្តាហ៍សម្រាប់សប្តាហ៍នេះយើងជ្រើសរើសព្រឹត្តិការណ៍ព័ត៌មានសំខាន់ៗដែលបានកើតឡើងនៅក្នុងវិស័យសំណង់និងអចលនទ្រព្យនៅកម្ពុជាដើម្បីកុំឲ្យខាតពេលយូរសូមអញ្ជើញទស្សនាមេតិការព័ត៌មានដូចតទៅផលចំណេញពីការលក់អចលនទ្រព្យនឹងត្រូវជាប់ពន្ធ 20% ចាប់ពីខែមករា 2021 ស្ថានីយ៍ប្រេងអប្សរាបញ្ចប់ការសាងសង់ដំណាក់កាលដំបូងគ្រោងនឹងផលិតប្រេងក្នុងឆ្នាំនេះគម្រោងប្រលានយន្តហោះនៅកោះកុងគ្រោងបញ្ចប់ដំណាក់កាលទី1នៅចុងឆ្នាំនេះច្បាប់ថ្មីបើកឲ្យក្រុមហ៊ុនជួលជនបរទេសច្រើនជាងមុនខណៈវិស័យសំណង់កំពុងត្រូវការពលកម្មបន្ថែមស្ថាបត្យករហុងកុងសាងសង់ស្ថានីយ៍បំផ្លាញទឹកភ្លៀងជាទឹកស្អាតមួយនៅកម្ពុជាសហការឧបត្ថម្ភដោយ K-Rock បឿនខ្មែរស្រកាលេង Polygon ទៅយកអ៊ុត PPR សម្រាប់ទឹកក្តៅនិងទឹកត្រជាក់ ISI Palm ជាប់ធនជានិរន្តរ៍ផលចំណេញពីការលក់អចលនទ្រព្យនឹងត្រូវជាប់ពន្ធ 20% ចាប់ពីខែមករា 2021អគ្គនាយកដ្ឋានពន្ធដារនឹងចាប់ផ្ដើមប្រមូលពន្ធ 20% លើផលចំណាយមូលធនចាប់ពីថ្ងៃទី1ខែមករាឆ្នាំ 2021 តទៅនេះគឺមានន័យថារាល់ផលចំណេញពីការលក់អចលនទ្រព្យទូទៅនឹងត្រូវជាប់ពន្ធនេះដែរចំណេញមូលធនសំដៅដល់ប្រាក់ចំណូលដែលបានមកពីការលក់ឬផ្ទេរមូលធនក្រោយការដកចំណាយដោយឡែកមូលធនសំដៅទៅលើអចលនទ្រព្យភតិសន្យាទ្រព្យវិនិយោគកេរ្តិ៍ឈ្មោះអាជីវកម្មកម្មសិទ្ធិបញ្ញានិងរូបិយវត្ថុបរទេសអត្រាពន្ធលើចំណេញមូលធនត្រូវបានកំណត់តាមអត្រាថេរ 20% អ្នកជាប់ពន្ធត្រូវបានអនុញ្ញាតឲ្យជ្រើសរើសវិធីគណនាចំណេញមូលធនណាមួយក្នុងចំណោមវិធីទាំងពីររួមមាន 1. វិធីកាត់កងចំណាយតាមការកំណត់ពលគឺរដ្ឋអនុញ្ញាតឲ្យកាត់ចំណាយ 80% នៃប្រាក់ចំណូលដែលទទួលបានពីការលក់ឬផ្ទេរទ្រព្យ 2. វិធីកាត់កងតាមចំណាយជាក់ស្ដែងឧទាហរណ៍អ្នកលក់ដីបាន$1 លានសម្រាប់វិធីទី1គឺមិនមែនយកពន្ធលើ$1 លាននេះទេពន្ធដែលអនុគ្រោះឲ្យគាត់កាត់កងចំណាយដល់ទៅ 80% មានន័យថាគាត់ចំណេញតែ$200,000ទេហើយជាប់ពន្ធ 20% ពលគឺត្រូវបង់ពន្ធត្រឹមតែ$40,000ប៉ុណ្ណោះដោយឡែកចំពោះវិធីទី2គឺកាត់ចំណាយជាក់ស្ដែងដោយចំណាយនោះមានដូចជាថ្លៃដើមប្រាក់ពន្ធបានបង់ចំណាយកម្រៃជើងសារនិងចំណាយកែលម្អជាដើមអគ្គនាយកពន្ធដារឯកឧត្តមគង់វិបុលបានមានប្រសាសន៍ថាការអនុវត្តពន្ធលើចំណេញមូលធនគឺធ្វើឡើងដូចទៅនឹងប្រទេសដទៃផ្សេងទៀតដែលអត្រាពន្ធលើចំណេញមូលធនមានរហូតដល់ 40% ទៅ 50% ដូចជាប្រទេសបារាំងនិងអូស្ត្រាលីស្ថានីយ៍ប្រេងអប្សរាបញ្ចប់ការសាងសង់ដំណាក់កាលដំបូងគ្រោងនឹងផលិតប្រេងក្នុងឆ្នាំនេះស្ថានីយ៍បូមប្រេងដំបូងនៃកម្ពុជានៅបាសាំងអប្សរាបានបញ្ចប់ការសាងសង់ដំណាក់កាលដំបូងហើយដោយក្រុងនឹងសម្រេចគោលដៅផលិតប្រេងជាលើកដំបូងនៅក្នុងកំឡុងឆ្នាំនេះយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រុមហ៊ុន Chris Energy កាលពីថ្ងៃទី26សីហានេះក្រុមហ៊ុនទើបតែបញ្ចប់ការសាងសង់ស្ថានីយ៍អណ្ដូងទី1នៅប្រទេសឥណ្ឌូនេស៊ីកាលពីថ្ងៃទី25សីហានេះហើយក៏កំពុងតែដឹកជញ្ជូនទៅកាន់ស្ថានីយ៍បូមប្រេងប្លុក A ដែលស្ថិតក្នុងឈូងសមុទ្រថៃភាគនិរតីនៃខេត្តព្រះសីហនុលោក Kelvin Tang នាយកប្រតិបត្តិនិងជាប្រធានក្រុមហ៊ុន Chris Energy បានឲ្យដឹងថាចាប់ពីពេលដែលកាត់ដៃដំបូងរហូតដល់ការដឹកជញ្ជូននៃអណ្ដូងនេះគឺត្រូវចំណាយពេល9ខែលោកក៏បានបដិញ្ញាចិត្តថានឹងសម្រេចគោលដៅក្នុងការផលិតដំណក់ប្រេងដំបូងបង្អស់ឲ្យបានមុនបំណាច់ឆ្នាំ2020នេះដោយរំពឹងថានឹងអាចបូមប្រេងបានរហូតដល់7,500 បារ៉ែលក្នុងមួយថ្ងៃគម្រោងប្រលានយន្តហោះនៅកោះកុងគ្រោងនឹងបញ្ចប់ដំណាក់កាលទី1នៅចុងឆ្នាំនេះគម្រោងអាកាសយានដ្ឋានតារាសាគរតម្លៃជាង$200 លាននៅកោះកុងគ្រោងនឹងបញ្ចប់ការសាងសង់ដំណាក់កាលទី1នៅចុងឆ្នាំ2020នេះហើយនេះបើយោងតាមលោកលីតាវប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុន Union Development កាលពីថ្ងៃទី26សីហាកន្លងមកនេះគម្រោងដ៏ធំសម្បើមនេះរួមមានការស្ថាបនាផ្លូវយន្តហោះរត់ដែលមានប្រវែងបណ្ដោយ 3,200 ម៉ែត្រនិងទទឹង60ម៉ែត្រនិងស្ថានីយ៍អ្នកដំណើរក្រោយសាងសង់រួចអាកាសយានដ្ឋានអន្តរជាតិនេះនឹងអនុញ្ញាតឲ្យយន្តហោះធុនយក្សប្រភេទ Boeing 777 និង Airbus A340 ចុះចតបានគួរបញ្ជាក់ផងដែរថាគម្រោងនេះជាផ្នែកមួយនៃតំបន់វិស្មករទេសចរណ៍តារាសាគរលាតសន្ធឹងលើផ្ទៃដីជាង 40,000 ហិកតាឬស្មើនឹង 20% នៃឆ្នេរសមុទ្រនៅកម្ពុជាច្បាប់ថ្មីបើកឲ្យក្រុមហ៊ុនជួលជនបរទេសច្រើនជាងមុនខណៈវិស័យសំណង់កំពុងត្រូវការពលកម្មបន្ថែម
ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានចេញប្រកាសកាលពីថ្ងៃទី14ខែសីហានេះអនុញ្ញាតឲ្យក្រុមហ៊ុនអាចជួលពលកម្មបរទេសបានច្រើនជាង 10% ប្រសិនបើក្រុមហ៊ុនមិនអាចរកកម្លាំងពលកម្មក្នុងស្រុកគ្រប់គ្រាន់ខណៈដែលវិស័យសំណង់កំពុងត្រូវការកម្លាំងពលកម្មបន្ថែមប្រកាសដដែលបានបញ្ជាក់ថាក្រុមហ៊ុនត្រូវដាក់លិខិតស្នើសុំទៅក្រសួងការងារប្រសិនបើក្រុមហ៊ុនមានគោលបំណងប្រើប្រាស់កម្លាំងពលកម្មបរទេសបន្ថែមអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈឯកឧត្តមហេងសួរបានមានប្រសាសន៍ថាប្រកាសនេះគឺសមស្របជាមួយនឹងតម្រូវការសេដ្ឋកិច្ចដោយសារបច្ចុប្បន្ននេះមានការខ្វះខាតកម្លាំងពលកម្មក្នុងវិស័យសំណង់កសិកម្មក៏ដូចជាវិស័យកំសាន្តពេលរាត្រីទោះជាយ៉ាងណាឯកឧត្តមមិនមានទិន្នន័យអំពីចំនួនកម្លាំងពលកម្មដែលត្រូវការបន្ថែមនេះទេស្ថាបត្យករហុងកុងសាងសង់ស្ថានីយ៍បំផ្លាញទឹកភ្លៀងទៅជាទឹកស្អាតមួយនៅកម្ពុជាក្រុមហ៊ុនស្ថាបត្យករហុងកុងបានសាងសង់ស្ថានីយ៍ស្តុកនិងបំផ្លាញទឹកភ្លៀងឲ្យទៅជាទឹកស្អាតមួយកន្លែងនៅភូមិស្នឹងខេត្តបាត់ដំបងដោយប្រើប្រាស់បច្ចេកវិទ្យាវិស្វកម្មបែបថ្មីមិនធ្លាប់មានពីមុនមកក្នុងគោលបំណងដើម្បីជួយដោះស្រាយបញ្ហាទឹកកខ្វក់និងគ្រោះរាំងស្ងួតនេះបើយោងតាមសារព័ត៌មាន The Zine អាងស្តុកទឹកភ្លៀងនេះហៅថា Water Hall ដែលត្រូវបានរចនាឡើងដោយក្រុមហ៊ុន Orient Occident Atelier គម្រោងនេះមានទំហំ60ម៉ែត្រការ៉េដោយមាន2អាងសាងសង់ឡើងដោយការតម្រៀបឥដ្ឋជាចន្លោះដើម្បីចម្រោះទឹកស្អាតមុននឹងយកមកប្រើប្រាស់គូបញ្ជាក់ផងដែរថាគម្រោងនេះសាងសង់ឡើងក្រោមជំនួយរបស់ក្រុមហ៊ុន2គឺក្រុមហ៊ុន Orient Occident Atelier និងក្រុមហ៊ុន Hong Kong Institute of Architects HKIA Community Project Fund ផងដែរទស្សនិកជនជាទីមេត្រីនៅពេលនេះព័ត៌មានសំណង់និងអចលនទ្រព្យប្រចាំសប្តាហ៍បានមកដល់ទីបញ្ចប់ជួបគ្នានៅសប្តាហ៍ក្រោយនាងខ្ញុំហុងធាលីសុនិតនិងក្រុមការងារសូមអរគុណសូមជម្រាបលា